ង់ពាក់វ៉ែនតាការពារភ្នែកផងនិងចង់លេង style បែបកលិបកលិបដូចយុវវ័យសម័យ Gen Z ឥឡូវផងប៉ុន្តែទិញវ៉ែនតាម្ដងណាក៏ប៉ះចំតដងធ្ងន់ធ្ងន់ពាក់ទៅនិយាយពីឈឺចុងច្រមុះហើយនឹងឈឺសៀតផ្កាតែឥឡូវនាងខ្ញុំមកម៉ូតឃើញហើយចាទៅតែមកប្រទេសម៉ូតនេះមួយទេគឺជាប់ចិត្តហ្មងទិញម្ដង4ពណ៌ទុកពេលពាក់វ៉ែនតានឹងទៅដូចអត់ពាក់អញ្ចឹងនិយាយពីដងគេឡើងស្រាលចាស្ទើរតែអត់ដឹងថាខ្លួនឯងពាក់វ៉ែនតាទេអត់ឈឺសៀតផ្កាហើយក៏អត់ធ្ងន់ចុងច្រមុះដូចធ្លាប់ទិញវ៉ែនតាមុនមុនដែរកញ្ចក់គេវិញណាពេលពាក់ត្រូវក្រុមកម្ដៅថ្ងៃទៅវាប្រែពណ៌ទៅជាពណ៌រៀងទឹកតែជួយទប់ពន្លឺយើងអត់ឲ្យយើងឈឺភ្នែកឬក៏ស្ងួតភ្នែកអីទេសម្រាប់អ្នកដែលចាញ់ពន្លឺឬក៏ឆាប់ក្តៅភ្នែកឆាប់ចេញទឹកភ្នែកអីហ្នឹងណាខ្ញុំសូមណែនាំឲ្យត្រូវតែពាក់ម៉ូតនឹងដាច់ខាតហ្មងព្រោះថាកែវភ្នែកទាំងគូរបស់យើងគឺពិតជាមានតម្លៃគ្មានអីអាចកាត់ថ្លៃបានទេអញ្ចឹងកុំថាឡើយតែវ៉ែនតាតម្លៃត្រឹមតែ15ដុល្លារហ្នឹងសូម្បីតែវ៉ែនតាដែលតម្លៃថ្លៃជាងហ្នឹងក៏បងប្អូនគួរតែទិញពាក់ដែរឲ្យតែបានគុណភាពល្អអញ្ចឹងហើយនិយាយពីពណ៌របស់ដងគេវិញគឺបេះបេះខ្លាំងតែម្ដងពណ៌ឡើងស្រាលចាមានពណ៌តៃមេឃពណ៌ឈូកពណ៌សាច់និងពណ៌ខ្មៅជាពិសេសពាក់លើកសាច់ហ្មងចាហើយពណ៌ស្រាលស្រាលទាំងអស់ហ្នឹងពេលយើងយកមកពាក់លើមុខលើភ្នែកយើងទៅនិយាយពីលើកសាច់មុខយើងឡើងឃើញ glow glow យកហ្មងចាអញ្ចឹងសម្រាប់បងប្អូនដែលចាប់អារម្មណ៍វ៉ែនតានេះអាច chat ចូល page បានព្រោះដោយសារគេកំពុងតែមាន promotion បញ្ចុះតម្លៃ50%តម្លៃពេញ30ដុល្លារលក់ជូនត្រឹមតែ15ដុល្លារទេណាចំពោះនេះខ្ញុំវិញទិញ4ពណ៌ទុកហ្មងព្រោះពិបាករកវ៉ែនតាពាក់ពេកហើយបើសិនជាបងប្អូន share វីដេអូនេះមួយគឺគេនឹងមាន free ជាទឹកលាងវ៉ែនតាមួយដបតែម្ដងចាជាមួយនឹងកូនកន្សែងជូតវ៉ែនតាដ៏ស្រស់ស្អាតព្រមទាំងប្រអប់វ៉ែនតាដ៏កលិបផងដែរចាកុំភ្លេច chat ចូល page ទាំងអស់គ្នាណា។